ទស្សនិកជនជាទីមេត្រីម្ចាស់ពានរង្វាន់ Nobel សន្តិភាពលោក Mohammed Yunus បានក្លាយជាមេដឹកនាំរដ្ឋាភិបាលបណ្ដោះអាសន្ននៅបង់ក្លាដេសនេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters កាលពីថ្ងៃប្រហ័សសប្តាហ៍នេះម្ចាស់ពានរង្វាន់ Nobel សន្តិភាពលោក Mohammed Yunus បានស្បាត់ចូលកាន់តំណែងជាផ្លូវការដើម្បីធ្វើជាប្រមុខរដ្ឋាភិបាលបណ្ដោះអាសន្ននៃប្រទេសបង់ក្លាដេសបន្ទាប់ពីអតីតនាយករដ្ឋមន្ត្រីបង់ក្លាដេសលោកស្រី Sheikh Hasina ត្រូវបានបង្ខំឲ្យលាលែងពីតំណែងនិងរត់ចេញពីប្រទេសក្រោយមានបាតុកម្មហិង្សាដ៏កក្រើកនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ថ្ងៃទី9សីហាឆ្នាំ2024បន្ទាប់មកក្រុមបាតកោក៏បានទាមទារឲ្យលោកយិនណាដឹកនាំរដ្ឋាភិបាលបណ្ដោះអាសន្នហើយរូបលោកបានវិលត្រឡប់មកដល់រដ្ឋធានីដាកាកាលពីថ្ងៃប្រហ័សក្រោយលោកបានទៅទីក្រុងប៉ារីសនៃប្រទេសបារាំងដើម្បីទទួលការព្យាបាលសុខភាពទូនីតិផ្លូវការរបស់លោកគឺជាប្រធានទីប្រឹក្សានៃរដ្ឋាភិបាលបណ្ដោះអាសន្នដែលមានភារកិច្ចត្រៀមរៀបចំការបោះឆ្នោតសកលថ្មីនៅក្នុងប្រទេសអាស៊ីខាងត្បូងមួយនេះដែលមានប្រជាជនសរុបប្រមាណ170លាននាក់គណៈជាថាចលនាបាតុកម្មដឹកនាំដោយក្រុមនិស្សិតដែលបានបង្ខំឲ្យលោកស្រីហាស៊ីណាចុះចេញពីអំណាចគឺរីករាយដាចេញពីសកម្មភាពតវ៉ាប្រឆាំងប្រព័ន្ធកូតាកាសអ៊ីរ៉ង់ដែលបានផ្ទុះឡើងដំបូងកាលពីខែកក្កដាហើយរដ្ឋាភិបាលបានធ្វើការបង្ក្រាបយ៉ាងចាស់ដាច់បាតុកម្មនោះក៏ត្រូវបានជំរុញដោយសារតែស្ថានភាពចាប់យន់នៃសេដ្ឋកិច្ចនិងការគាបសង្កត់ផ្នែកនយោបាយនៅក្នុងប្រទេសបង់ក្លាដេសផងដែរ